រកឃើញពលរដ្ឋខ្មែរ5នាក់ឆ្លងកូវីដដែលមានប្រភពមកពីប្រទេសឥណ្ឌាបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបើយោងទៅតាមការបញ្ជាក់របស់ក្រសួងសុខាភិបាលនៃប្រទេសថៃដែលបញ្ជាក់ថាពលរដ្ឋខ្មែរដែលជាកម្មករសំណង់បានធ្វើការមួយកន្លែងជាមួយនឹងកម្មករមានចម្រុះជាតិសាសន៍បានរកឃើញថាឆ្លងកូវីដមកដែលមានប្រភពមកពីប្រទេសឥណ្ឌាកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមលោកមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ទាំងនៅប្រទេសថៃក្តីទាំងនៅប្រទេសកម្ពុជាក្តីក៏ដូចជានៅប្រទេសនានាក្តីដែលនៅក្នុងប្រទេសថៃនៅពេលបច្ចុប្បន្ននេះកំពុងតែផ្ទុះនៃជំងឺ Covid-19 ប្រភេទថ្មីគឺជំងឺ Covid-19 ដែលមានប្រភពមកពីឥណ្ឌាដែលជំងឺនេះជាជំងឺដ៏កាចសាហាវបើខ្លាំងជាងជំងឺ Covid-19 ចាស់ដែលអាចបណ្តាលឲ្យមានករណីឆ្លងយ៉ាងលឿននិងឆាប់រហ័សពលករខ្មែរទាំង5នាក់ខាងលើដែលធ្វើការនៅក្នុងប្រទេសថៃនេះបានត្រូវបានរកឃើញជាមួយនឹងជនជាតិបរទេសផ្សេងៗបូករួមទាំងជនជាតិថៃដែលករណីខាងលើនេះបើតាមការបញ្ជាក់អំពីទីក្រុងបាងកកចំពោះអាជីវកម្មសំណង់មួយកន្លែងនេះបន្ទាប់ពីរកឃើញអ្នកកើតជំងឺ Covid-19 ដែលមានប្រភពពីឥណ្ឌាក៏ត្រូវបានប្រកាសឲ្យបិទជាបណ្ដោះអាសន្នភ្លាមៗពីព្រោះថាករណីខាងលើនេះมันអាចបាទមានមែនជារឿងធម្មតាឡើយសាលាក្រុងបាងកកលោកបានបិទជំរំកម្មករសំណង់មួយកន្លែងនៅសង្កាត់ឡាក់ស៊ីបន្ទាប់ពីមនុស្សចំនួន 1,000 នាក់ត្រូវបានធ្វើតេស្តវិជ្ជមាន COVID-19 និងមួយចំនួនកំពុងតែផ្ទុកបាននៅវិរុបបំលែងថ្មីដែលមានប្រភពដូចដែលនៅឥណ្ឌាដែលឆ្លងខ្លាំងទៅទៀតផងការឆ្លងទៅមនុស្សចំនួន 3,107 នាក់នៅក្នុងចំណោមកម្មករសំណង់ចំនួន 1,667 នាក់នៅជំរំកម្មករនេះនាំឲ្យអាជ្ញាធរក្រុងគឺបានបិទគប់ទីតាំងនោះចំនួន28ថ្ងៃដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 បើយោងទៅតាមនាយកដ្ឋានវិទ្យាសាស្ត្រវេជ្ជសាស្ត្រនៅក្រោមក្រសួងសុខាភិបាលនឹងសំណាក់36ដែលគេយកមកបាត់ធ្វើចំពោះកម្មករនៅក្នុងជំរំនោះមានអ្នកផ្ទុកនៃជំងឺចម្លងទាំងដូចនៅក្នុងប្រទេសឥណ្ឌាបានមានចំនួនច្រើនហើយជំងឺប្រភេទថ្មីនេះគឺជាជំងឺឆ្លងខ្លាំងដែលមានប្រភពមកពីប្រទេសឥណ្ឌារហូតដល់អង្គការសុខភាពពិភពលោកបានចាត់ទុកជំងឺនឹងគួរជាជំងឺដែលព្រួយបារម្ភហើយក៏ជាជំងឺបង្កគ្រោះថ្នាក់បំផុតដល់ពិភពលោកបើយោងទៅតាមនាយកដ្ឋានខាងលើបើនៅក្នុងសំណាក់ចំនួន36សំណាក់មាន21សំណាក់ជាជនជាតិថៃ10សំណាក់បើជាជនជាតិមីយ៉ាន់ម៉ានិង5សំណាក់ជាកម្មករមកពីប្រទេសកម្ពុជាអ្នកខ្លះទៀតគឺឆ្លងមីរុសបើបំលែងថ្មីខ្លួនឯងដូចទៅនឹងអង់គ្លេសហើយអ្នកខ្លះទៀតក៏ឆ្លងជំងឺបំលែងថ្មីខ្លួនឯងដែលដូចទៅនឹងប្រទេសឥណ្ឌាហើយខ្លះទៀតក៏ឆ្លងជំងឺកូវីដធម្មតាថៃក៏បានរកឃើញអ្នកឆ្លងជំងឺកូវីដបាទបង្កឡើងដោយជំងឺកូវីដបំលែងខ្លួនថ្មីដូចនៅអាហ្វ្រិកខាងត្បូងវាត្រូវបានរកឃើញនៅក្នុងចំណោមជនចំណាក់ស្រុកបាទគ្មានឯកសារត្រឹមត្រូវនៅក្នុងខេត្តណារ៉ាធីវ៉ាត់នៃភូមិខាងត្បូងនៅក្នុងប្រទេសថៃសូមបញ្ជាក់ថាថៃម្សិលមិញបានរាយការណ៍មកថាមានអ្នកបាត់បង់ជីវិតដោយសារតែជំងឺកូវីដចំនួន24នាក់និងអ្នកឆ្លងថ្មីចំនួន3,052នាក់ថ្ងៃអាទិត្យនេះថៃក៏បានរាយការណ៍អ្នកបាត់បង់ជីវិតចំនួន17នាក់ឆ្លងថែមចំនួន3,382នាក់ចំនួនចុងក្រោយនេះគឺបានធ្វើឲ្យប្រទេសមួយនេះមានអ្នកឆ្លងសរុបចំនួន 129,516 នាក់និងអ្នកបាត់បង់ជីវិតចំនួន776នាក់ដោយសារតែជំងឺ Covid-19 នេះហើយនៅក្នុងនេះផងដែរប្រទេសថៃកំពុងតែមានការបាទមកមានញឹកខ្លាំងដោយទប់ស្កាត់ជាមួយនឹងជំងឺបាទដែលមកពីចក្រភពអង់គ្លេសផងជំងឺដែលមកពីឥណ្ឌាផងក៏ដូចជាជំងឺដែលមកពីអាហ្វ្រិកខាងត្បូងផងដែលជំងឺ Covid ទាំងនេះសុទ្ធតែជាជំងឺកាចសាហាវតែជំងឺដែលកាចជាងគេគឺជំងឺដែលមកពីប្រទេសបាទឥណ្ឌាដែលមានករណីឆ្លងលឿននិងឆាប់រហ័សនោះបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like